George Washington, the first president of the United States of America. Richard McDonald, McDonald's founder. Steve Jobs, former CEO of Apple Company. កម្មវិធីអត់ជឿណាកែនសបឺកងុយស្រាបៀរឡំងឆ្ងាញ់លើសពីស្រាបៀរធម្មតាចាយើងក៏លើកមើលមកលើរូបភាពដែលយើងបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍គឺគាត់មានឈ្មោះថាកូប Brian យើងធ្លាប់បានដឹងរឿងសំខាន់សំខាន់មួយចំនួនរបស់កម្ពុជាកីឡាករបាល់បោះគឺលោក Michael Jordan ឥឡូវយើងមកចាប់អារម្មណ៍រលកក្រោយវិញម្ដងគឺកម្ពុជាកីឡាករកូប Brian ចាលោកកូប Brian កើតនៅឆ្នាំ1978នៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិកដោយសារពុកជាកីឡាករបាល់បោះស្រាប់ផងលោកមាននិស្ស័យជាមួយកីឡានេះតាំងពីក្មេងហើយបានចូលវិទ្យាល័យភ្លាមលោកក៏បានលេងឲ្យក្រុមបាល់បោះជម្រើសវិទ្យាល័យនិងទទួលបានភាពលេចធ្លោខ្លាំងរហូតដល់ត្រូវបានគេទទួលស្គាល់ថាជាកីឡាករដែលលេងកម្រិតវិទ្យាល័យពូកែជាងគេក៏ចាប់ប្រទេសផងដែរចាក្រោយពីចប់វិទ្យាល័យភ្លាមលោកក៏ប្រឡងចូលក្នុងចាលីកអាជីពបាល់បោះអាមេរិក NBA នៅឆ្នាំ1996ដោយលេងឲ្យក្រុម Los Angeles Lakers លោកបានចំណាយពេលដល់ទៅ20ឆ្នាំលេងឲ្យក្រុមនេះពោលគឺជាកីឡាករដែលលេងឲ្យក្រុមតែមួយបានយូរជាងគេនិងបានតួជាឆ្អឹងខ្នងដ៏សំខាន់សម្រាប់ក្រុមរហូតដឹកនាំក្រុមទទួលបានជើងឯកជាច្រើនផងដែរបាទចាលោកក៏ Brian ក៏ទទួលបាននៅពានរង្វាន់តខ្លួនមិនតិចដែរចាតួយ៉ាងដូចជានៅឆ្នាំ2008លោកទទួលបានពានរង្វាន់កីឡាករមានតម្លៃជាងគេហើយនៅក្នុងការប្រកួតចាអូឡាំពិកឆ្នាំ2008និងឆ្នាំ2012លោកក៏បានទទួលមេដាយមាសក្នុងនាមជាសមាជិកជម្រើសជាតិអាមេរិកផងដែរជាពិសេសកាលពីវ័យ34ឆ្នាំលោកបានក្លាយជាកីឡាករក្មេងជាងគេក្នុងប្រវត្តិ NBA ដែលអាចទទួលពិន្ទុបានដល់ទៅ 30,000 ពិន្ទុហើយលោកក៏ជាអ្នកដែលរកគ្រាប់បាល់ជូនក្រុម Los Angeles Lakers បានច្រើនជាងគេផងដែរចាសសារព័ត៌មានល្បីៗមួយចំនួនថែមទាំងចាត់ទុកលោកចាជាកំពូលកីឡាករប្រចាំ NBA នៃទស្សវត្សឆ្នាំ2000ទៀតផងដែរបាទតែដោយសារតែកីឡាករដែលមានភាពសកម្មខ្លាំងក៏ដូចជារហ័សលោកក៏បានជួបបញ្ហារបួសបន្តិចដែរហើយដោយសារតែរបួសញាំញីពេកនិងវ័យជ្រេផងដែរនោះលោកក៏សម្រេចចិត្តចូលនិវត្តន៍ត្រឹមដំណាក់កាលត្រឹមដំណាច់រដូវកាល2015-2016នេះតែម្ដងបាទសូមក្រុមកម្មវិធីរបស់យើងក៏បានបន្តជាប់អគុណដល់សាស្ត្រាចារ្យ Gamesburg ពីអ្នកសូមអគុណសូមជម្រាបលា